បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តដែលនិយមតាមដានរាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook ខណៈពេលនេះដែរខ្ញុំបាទ Mr. កាកំពុងតែធ្វើសេចក្តីរាយការណ៍នៅប៉ុស្តិ៍រដ្ឋបាលចតុមុខផងដែរគឺបាទនៅបាទគឺថាសមត្ថកិច្ចគាត់ធ្វើការខាត់ខ្លួនបានជនសង្ស័យពីរនាក់ដែលធ្វើសកម្មភាពឆក់ទូរស័ព្ទបាទ iPhone X មួយគ្រឿងបានសម្រេចបាទឥឡូវសមត្ថកិច្ចបដិញចាប់ទាំងប្រផាត់ប្រភីងយកទៅមកដល់កន្លែងណាហេតុអីនេះគឺជាម៉ូតូជនសង្ស័យដែលគាត់ធ្វើសកម្មភាពឆក់រួចបណ្ដោះទូរស័ព្ទ iPhone X ទៅឲ្យក្រុមអ្នកឆក់បាទអ្នកបិទគូតនឹងប្រិយមិត្តបាទគឺម៉ូតូ LED បាទម៉ូតូ LED ដែលមានស្លាកលេខភ្នំពេញ 1D E បាទ95 95ម៉ូតូ LED ពណ៌សដែលជនល្មើសពីរនាក់បាទគឺគាត់ធ្វើការឆក់បាទនេះ បាទជីផ្លូវក្រោយវាខ្ញុំឡើងមើលវត្តបតុមជីលេងវត្តបតុមវត្តបតុមថាជីទៅនេះ មកជួបខាងនេះ អត់ទេ អត់ទេ បាទ ជីទៅទីកៅ បាទមើលកៅអៅថ្ងៃទីយកបាត់ អាវថ្ងៃយកបាត់ អាវផ្កាធម្មតា ទិញពាក់បាទទេ បាទ អាសអូនឯងសបជាអូនអាសដាក់បិទជាឬមួយអីដែរសអត់សៃកែវទី3ហ៎អូឈ្មោះអីដែរ រឹង តែរឹងណាអាយុប៉ុន្មាន មក ហើយ អញ្ជើញមកខាងនេះវិញសូសាក់សូ 16 ណែ16ឆ្នាំបើចាំពេកអាយុប្រហែលប្រហែលអូន 16 មកមកទៅឈ្មោះមកទៅ នៅរៀនថាទី បាទ សាក់ដល់បាទ អាយុឆ្នាំអាយុប៉ុន្មានហ្នឹងមកទៅ បាទសៃកែវ អាសៃកែវ បងសុំអង្គុយ ចា អាយុ16ឆ្នាំ អូនធ្លាប់ប្រាប់ ថ្ងៃអូនរៀននៅសាលា ធ្លាប់បាទជួបម៉ាដង រៀនមួយគ្នាហ្មងមកទៅ បាន3ដង ចាពីនេះពីនេះ បង ខុសគ្នា អត់ទេបង អាយអាយុប៉ុន្មាន ខ្ញុំ16រៀនទី10 អានេះទី10ដែរ វាទី អត់ទី9 ជើងឯងនេះ18 អត់ទេខ្ញុំកាល2002ណា ឡើយឡើងកាប់ កាត់មិញពូយកមកខ្ញុំ អាចាក់នោះ ខ្ញុំ2002 ខ្ញុំ រៀនប2អញ្ចឹងអូន16ដែរណា ហើយរៀនផ្លាស់ទៀត អូទៅអូនមិញចេញពីណាមករងទៅណាដែរ ថ្ងៃហ្នឹងខែនេះបានជាប៉ូលីសចា បាទ នេះគ្រូនៅទួន អឺជិះខ្ញុំថាជិះពីសៃកែវមកទៅ ទៅ កងកាអា ទៅ វ ណាបង្កងមើល ទៅមើលខាងលោកគេយកបាត់ទៅ ទិញកែបាន អស់ស្រឡាញ់ខ្ញុំ បាទប្រិយមិត្តគឺគាត់ធ្វើសកម្មភាពឆក់បាទនេះគឺធ្វើសកម្មភាពឆក់បាទយើងទុកឲ្យគេសួរសិនចាំតិចទៀតយើងចូលសួរតាមក្រោយដោយសារមិញបាទចៀតពេកបាទទីធ្លាចៀតពេកហើយនេះគឺជាគាត់ដែលធ្វើដំណើរនៅតាមដងផ្លូវលុយទៅនៅមាត់ទន្លេផងឆក់បាទឆក់ជនបរទេស iPhone X បាទប្រិយមិត្តបាទ iPhone X សិស្សសិស្សសាលាផងបាទសិស្សសិស្សសាលាផងបាទខ្ញុំយល់គាត់ថា បាទមិនដឹងថាគាត់គិតមិនគាត់ទេថាសិស្សសាលាគាត់ប៉ុនប៉ុនហ្នឹងក្វែងក្វែងមែនមិនគួរឲ្យគាត់បាទធ្វើសកម្មភាពចឹងចឹងសោះបាទហើយ iPhone X ហ្នឹងត្រូវបាទក្រុមបាទក្រុមគ្នាគាត់ហ្នឹងគឺយកទៅបាត់ហើយបាទ iPhone X ហ្នឹងនេះគឺជាសម្ដីប្រភពព័ត៌មានដែលនៅកន្លែងគាត់ហៅរបស់ខាងសមត្ថកិច្ចដែលគាត់ឲ្យបញ្ជាក់មកប្រាប់ក្រុមការងារបាទ ហើយឥឡូវត្រូវបានសមត្ថកិច្ចបញ្ជូនមកប៉ុស្តិ៍រដ្ឋនគរបាលអឺបាទមកចាក់ទៅមុខយើងតែម្ដងប្រិយមិត្តបាទនេះគឺជាម៉ូតូ LED ផងបាទបាទ អូអូអូមានអីអូហើយទៅណាបានធ្វើតាមយកមកចាក់យកទៅបាន បើខ្ញុំមិនដឹងគេច្រឡំម៉ូតូខ្ញុំចង់មើលសាក់អីខ្ញុំឃើញ តែបងសុំសួរមកមើលមួយច្បាស់តិចមកមើលហើយគឺឆក់ ឆក់ទូរស័ព្ទដៃបានពុំធ្វើឯងតៃវិញឯងតក់ជុត នេះឈ្មោះចានិនរិទ្ធអាយុ16ឆ្នាំបាទគាត់ក្មេងៗមែនតើបាទ16ឆ្នាំបាទនេះខ្ញុំបង្ហាញព័ត៌មានបាទធំដែលខាងសមត្ថកិច្ចគាត់បញ្ជាក់ប្រាប់មកបាទប្រិមិត្តនេះគឺបាទទៀតខ្ញុំមកបង្ហាញឲ្យមើលវិញបាទចាំតិចបាទនេះឈ្មោះរបស់គាត់ដែលសមត្ថកិច្ចយកបានបាទជាសិស្ស នេះគឺជាព័ត៌មានបឋមដែលខាងសមត្ថកិច្ចគាត់ស្រាវជ្រាវបាទនឹងបាទគឺអីគេបងបាទបាទបាទនេះគឺខាងសមត្ថកិច្ចដែលគាត់ឆ្លើយបានបាទ ក្នុងមួយខែហ្នឹង2 3ដងចឹងទេបាទប្រិមិត្ត បាទគេក៏សួរដែរ បាទអរគុណច្រើនប្រិមិត្តទាំងអស់ជាទីមេត្រីដែលបាទកំពុងបាទទស្សនាបាទការផ្សាយផ្ទាល់របស់សម្បត្តិបញ្ជឿសូមកុំភ្លេចបាទជួយ like share បាទប្រិមិត្តនេះគឺជាករណីឆក់មួយដែរនៅតាមបណ្ដោយផ្លូវមាត់ទន្លេហ្នឹងត្រូវបានសមត្ថកិច្ចធ្វើការខាត់ខ្លួនបាននៅបាទប៉ុស្តិ៍នគរបាលមាត់ទន្លេផងដែរទីទៀតយើងនឹងសាកសួរនាំទៅឲ្យខាងខ្សែផ្សេងៗគាត់សួរសិនទៀតយើងនឹងសាកសួរនាំបន្ថែម បាទបាទច្រាស់ក៏ដូចជាបើកបោដោយប្រយ័ត្នដែរ ដល់គេទៀតយើងឥឡូវនេះ7ខាងនោះមក7មានសិទ្ធិពេញដែរ ទីទៀតយើងនឹងសាកសួរប្រិមិត្តជួយ share ផងយើងនឹងសាកសួរបងប្អូននៅក្មេងមែនតើប្រិមិត្តបាទទូចមែនតើទូចមែនតើគាត់មានធ្វើសកម្មភាពឲ្យឆក់ចឹងណាមែន ទៅឆ្នាំយើងខ្ញុំដល់ប្រានៅ មួយនៅក្នុងពីអ្នកនេះដែរ ទៅវិញបើ ចូល2ឆ្នាំមកខ្ញុំប្រឡង បើពៅអាយុទៅតែក្មេងទៅពីណាទៅប្រើប្រាស់រឿងនេះទៅបើពៅ បើចិត្តខ្លួនឯងបងចង់សាក សាកទៅមិនដែរបើពៅ សាកធម្មតា អូនប្រុស ធម្មតា បាទ បងឯងឈ្មោះ ទៅអត់មានអត់មានអារម្មណ៍ ឈ្មោះរិនបង អាយុប្រហែលណាអូន 16 16ឆ្នាំបាទហើយមុននឹងអូនជិះមកពីខាងណាអូន ជិះមកពីអាសីកែវ សីកែវទៅណាវិញ ថាទៅបងអង្គងមើលកៅអៅខ្ញុំឆ្លាញ់ណា បាទហើយមិនបានគេចាប់បានអូន គេអ្នកឆក់ហ្នឹងគេជិះម៉ូតូផ្សេងហើយគេជិះម៉ូតូហ្នឹងគាត់ដូចខ្ញុំហើយគេគាត់ពេលចាប់ហ្នឹងគាត់អត់មើលមើលផ្លាកលេខគេមួយទៀតទេគេជិះរត់ស្រួលទៅគេស្មានខ្ញុំគេចាប់ខ្ញុំមកទៅ គេចាប់អូនណាហើយម៉ូតូហ្នឹងដូចគ្នាអញ្ចឹង ម៉ូតូដូចគ្នាតែខុសផ្លាកលេខបើគាត់មើលផ្លាកលេខចាំតែខ្ញុំអត់អី មើលផ្លាកលេខចាំ បាទគាត់មានមើលផ្លាកលេខហ្នឹងគាត់ក្រមកដល់គាត់ចាប់ខ្ញុំយកមក ចាប់អនឡាញយកមកចាប់នៅម្ដុំណាដែរ នៅបាទនេះវត្តបតុម មើលវត្តបតុមជិះមកដល់ធម្មតាមិនគេចាប់បាន កន្លែងវត្តបតុមហ្នឹងហ្មង កន្លែងវត្តបតុមហ្នឹងហ្មង ជិះបានដល់មុខទៅពូគាត់ធាក់ដួល ធាក់បដួលម៉ូតូទៅ ហើយអ្នកឆក់ហ្នឹងគេជិះទៅបាត់ អ្នកឆក់គឺជិះបាត់ទៅអញ្ចឹងអូនឯងមិនមែនធ្វើសកម្មភាពឆក់ទេ អត់ទេបង អត់បានធ្វើទេណោះ អត់ធ្វើទេព្រោះលុយម៉ាក់ខ្ញុំឲ្យចាយត្រឹមត្រូវខ្ញុំទៅធ្វើចឹងទៅអី អញ្ចឹងហើយប៉ូលីសឆាយឃើញមិញឃើញលុយអូនច្រើនមែនអូន អត់ទេលុយតែប្រហែល2000 2000 បាទ អូហើយចុះលុយបងមិញឆាយប៉ូលីសឆាយឃើញសើក្រដាស់100ក្រដាស់អីចឹង អត់មានអត់មានទេ អត់មានទេ អត់មានមិនលុយខ្ញុំទេ មិនលុយអូនឯងទេចឹង ហើយព្រោះក្នុងខ្លួនអត់មានអីក្រដាស់100អី អញ្ចឹង បាទ អូហើយរៀននៅណាដែរអូន រៀននៅសីកែវ សីកែវ បាទ រៀននៅសីកែវ បាទ រៀនថ្នាក់ទីប៉ុន្មានអូន ទី10 ថ្នាក់ទី10 បាទ អើយអូនអូនមានប្រើប្រាស់គ្រឿងញៀនទេអូន ធ្លាប់ ធ្លាប់ប្រើប្រាស់គ្រឿងញៀន បាទ ធ្លាប់ប៉ុន្មានឆ្នាំហើយ តំឥឡូវដែរ តំឥឡូវដែរធ្លាប់ប្រើយូរនៅ ឥឡូវដល់តំបានមួយខែពីរខែ អញ្ចឹងហើយស្នាក់នៅរងថ្ងៃស្នាក់នៅណា នៅម្ដុំសីកែវ នៅម្ដុំសីកែវ បាទ ផ្ទះលេខប៉ុន្មានដែរអូន ផ្ទះ B12 ហ៎ B12 B12 បាទ ហើយម៉ាក់ប៉ាមានដឹងទេ ខ្ញុំអត់គាត់អត់ដឹងទេព្រោះខ្ញុំថាមកទិញកៅអៅហ្នឹងខ្ញុំនៅផ្ទះវិញ អញ្ចឹង ខ្ញុំខ្ចីម៉ូតូគេមកទៀត ខ្ចីម៉ូតូគេមកទៀតអញ្ចឹងម៉ូតូហ្នឹងមិនម៉ូតូអនឯងអញ្ចឹងហ៎មែនទេហ៎មកអូននេះម្ដងមកអូនឈ្មោះអីអូនហ៎ ឈ្មោះសាក់ ឈ្មោះសាក់អីសាក់អូនអីគេសាក់ សួនតារាសាក់ សួនតារាសាក់ហ៎អាយុប៉ុន្មានទៅ 16 16ឆ្នាំស្នាក់នៅណាបើ សីកែវ សីកែវដែរហើយរៀននៅណា សីកែវដែរ រៀនសីកែវដែរហ៎ហើយរៀនថ្នាក់ទីប៉ុន្មានហើយអូនទី9ហើយរៀនខុសគ្នារៀនពេលខុសគ្នា ខុសគ្នាបង ខុសគ្នាណាតែពូម៉ាក់គ្នាណោះ បាទ ហើយស្គាល់គ្នាប៉ុន្មានឆ្នាំហើយ 3ឆ្នាំ 3ឆ្នាំហើយណោះ ហើយមិញហ្នឹងជិះម៉ូតូទៅណាដែរណាគេអ្នកដប់ណាគេអ្នកបើក ខ្ញុំអ្នកដប់ អូនឯងអ្នកដប់ហ៎ បាទ នេះអ្នកបើកហ៎ហ៎ ជិះទៅ អូនឯងអ្នក ខ្ញុំអ្នកដប់ អូនឯងអ្នកអូនឯងអ្នកដប់នេះអ្នកជិះពីក្រោយ បាទ ហើយមិញសមាជិកថាអូនឯងឆក់អូនឯងមានបានឆក់គេ បើបានឆក់ ឆក់ឃើញទូរស័ព្ទ ហ៎ បើឆក់ឃើញទូរស័ព្ទហើយញ៉បាន ឆក់ឃើញទូរស័ព្ទហ្នឹង បាទហើយក៏ញ៉បានបោះចោលដែរ បានបោះចោលឯណោះ បាទថែមតែបឹងកង អញ្ចឹង ឥឡូវតែបានដឹងគាត់មិនទេ អូនឯងដឹងអាបន់ល្មើឆក់ហ្នឹងឥឡូវធ្ងន់ណាស់ណាអូន ហ្នឹងហើយ ដឹងតាណា បាទ អូយអូនអូនក្មេងមែនតែនហើយអូនទូចនេះមានប្រើប្រាស់គ្រឿងញៀនទេហ៎ប្រើដែរប្រើយូរនៅ 3ខែ ប្រើថ្នាំប្រភេទអីដែរអូន ម៉ាតក ម៉ាតកហើយជក់ទៅមានអារម្មណ៍មិនដែរអូន ធម្មតា ធម្មតាចុះបើយើងអត់ជក់វិញបើបើយើងអត់ជក់ប្រើប្រាស់គ្រឿងញៀននឹងវិញមានអារម្មណ៍មិនដែរប្រាប់បងតិចមើលបើយើងអត់ជក់ធម្មតាដូចគ្នាតែអូនណាធម្មតាដូចគ្នាហើយអូនណាអូនកែខ្លួនឡើងអូនណាហើយបើសិនជាសមត្ថកិច្ចស្រាវជ្រាវថាពួកអូនបានឆក់មែនហើយបើខុសហើយសមត្ថកិច្ចយកទៅដាក់គុកពេលចេញមកវិញកែខ្លួននេះ បាទ ណា កែ កែខ្លួនណោះ បើញ៉បានដឹងអីក៏មកឆាប់ខ្ញុំ អូនឯងអត់បានដឹងខ្លួនសោះហ្មង អត់ដឹង ហើយអ្នកឆក់ហ្នឹងឆក់អូនឯងបានឃើញអ្នកគេឆក់ដែរ បានឃើញដែរបង បានឃើញគេឆក់ដែរ ឃើញ ឃើញឃើញផិនភៀកម៉ូតូអីដែរ ឡែត ដូចគ្នាអញ្ចឹង បាទពណ៌ដូចគ្នា ពណ៌ដូចគ្នាអញ្ចឹងអូនអូនកែខ្លួនឡើងអូនណាលើកក្រោយកុំធ្វើអញ្ចឹងទៀតបាទយើងបានប្រមូលព័ត៌មានដែលជនសង្ស័យដែលគាត់បានបាទជនសង្ស័យដែលគាត់ធ្វើសកម្មភាពហ្នឹងបាទតែមិនដឹងថាពិតប្រាកដអត់ទេបាទនេះគឺជាម៉ូតូដែលគាត់ធ្វើសកម្មភាពឥឡូវសមត្ថកិច្ចបានបញ្ជូនខ្លួនមកដល់ប៉ុស្តិ៍នគរបាលចាក់មុខហើយបាទហើយកំពុងតែធ្វើការសួរនាំបន្ថែមទៀតបាទនេះហើយនៅក្មេងៗមែនទេគាត់ជាសិស្សសាលាផងប្រិមត្តបាទគាត់ជាសិស្សសាលាផងមកនឹងថាគាត់គិតយ៉ាងណាទេបាទនេះគាត់ទៅអញ្ចឹងបាទតែនេះគឺជាព័ត៌មាននៅកន្លែងថាពីសមត្ថកិច្ចតែគាត់ថាឆក់បណ្ដោះឲ្យគ្នាតែយើងបានសាកសួរជនសង្ស័យពីរនាក់ដែលអូនប្រុសដែលគាត់ជាជនសង្ស័យហ្នឹងគឺយើងបានសួរប្អូនគាត់ថាគាត់មិនមែនជាចោលឆក់ទេតែគាត់ថាមានម៉ូតូដូចគ្នាដែលធ្វើសកម្មភាពឆក់បាទប៉ុន្តែមិនមែនជាគាត់ជាអ្នកឆក់ទេបាទ បាទមើលលេខទូអាកាសណា បាទ អើយនេះណា ឥឡូវខ្ញុំបាទសូមចប់តែម្ដងខ្ញុំបាទស្ទឹងអាបាទទាំងអូនជ័យនឹងជនក៏សូមមកបញ្ចប់ការ live តែប៉ុណ្្នឹងបាទរាល់កម្ហុសជាន់ត្រង់ណាមិនសមរម្យក៏សូមខាងតែទៅដល់រូបខ្ញុំបាទស្ទឹងខាងផងដែររាល់ព័ត៌មានអត់យើងនឹងអាប់ដេតទៅលើ page PDS ផងដែរសូមអរគុណសូមជម្រាបលា